បាទសួស្តីបងប្អូនអរគ្នាបាទឥឡូវខ្ញុំបានធ្វើរួចរាល់ហើយប្រភេទស្គីនៅក្នុងដូចនៅក្នុងរូបភាពនេះបងប្អូនបាទអញ្ចឹងអ្វីដែលវាបញ្ហានោះដូចខ្ញុំប្រាប់នៅវីដេអូខាងដើមអញ្ចឹងគឺទី1គឺវាខូចបតប៉ុន្តែដោយសារតែបត24វ៉ុលនេះគឺខ្ញុំអត់មានអញ្ចឹងខ្ញុំមានតែ36វ៉ុលបាទហើយដូច្នេះគឺខ្ញុំឡើងចំនួនវ៉ុលឲ្យគាត់មានថាយើងឡើង update system 36វ៉ុលបាទហើយយើងប្រើប្រភេទថ្មលីជូម36វ៉ុលដែរបាទហើយល្បឿនលឿនមែនតើបាទខ្លាំងហើយឥឡូវខ្ញុំធ្វើតេស្តទាំងអស់គ្នាហើយបន្ទាប់ពីការធ្វើតេស្តខ្ញុំនឹងធ្វើវីដេអូឲ្យក្មេងជិះតើកម្រិតនៃល្បឿននៃការលឿនហ្នឹងវាខ្លាំងដល់កម្រិតណាបងណាឥឡូវខ្ញុំកំពុងសាកថ្ម36វ៉ុលបាទអញ្ចឹងខ្ញុំធ្វើការតេស្តជូនបងប្អូនបាទជាដំបូងយើងចុចកុងតាក់ហើយបន្ទាប់ពីយើងចុចកុងតាក់ហើយគឺយើងអាចចន់ហ្គាតែម្ដងបងប្អូនណាបាទនេះដូចជាអត់មានប្រើទេបាទយើងចន់ហ្គាមកបាទគឺកម្រិតនៃការវល់គឺវល់ខ្លាំងមែនតើបាទហើយលើកប្រហើបទៀតលើកប្រហើបបាទនេះវាប្រើម៉ូទ័រនេះបងបាទនេះជន់ហ្គាមកគឺវល់ខ្លាំងមែនតើបងបាទអ្នកសាច់តែម្ដងបាទអញ្ចឹងការជួសជុលនេះគឺខ្ញុំបានជួសជុលរួចរាល់ហើយអញ្ចឹងប្រភេទស្គីនេះគឺ24វ៉ុលទេដោយសារតែខ្ញុំអត់មានបត24វ៉ុលបាទបញ្ហានោះគឺវាខូចបតអញ្ចឹងខ្ញុំអត់មានបត24វ៉ុលទេគឺខ្ញុំមានបត36វ៉ុលខ្ញុំចូលចិត្តអាប់ដេតជូនគាត់ហើយសម្រាប់បងប្អូនដែលគាត់ចូលចិត្តតម្លៃធូរថ្លៃហើយប្រើប្រាស់ប្រភេទទំហំភ្លើង24វ៉ុលណាបាទទី1វាអត់សូវខ្លាំងទី2ពេលដែលខូចគឺពិបាករកគ្រឿងដូរបងប្អូនអញ្ចឹងសូមជម្រាបប្រាប់បងប្អូនអញ្ចឹងបាទហើយបើសិនបងប្អូនត្រូវការទិញបងប្អូនត្រូវការទិញ36វ៉ុលទៅ48វ៉ុលរហូតដល់82វ៉ុល72វ៉ុលគឺយើងមានគ្រឿងបន្លាស់ដូរគ្រប់ប្រភេទតែម្ដងមិនថាបតមិនថាអាគុយមិនថាថ្មគឺខ្ញុំមានទាំងអស់បងណាបាទហើយអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលបានមើលវីដេអូនេះហើយសង្ឃឹមថាបងប្អូននឹងជួយ like ជួយ share ដើម្បីចែកម្លែកជូនបងប្អូនយើងដែលពេលខ្លះបងប្អូនខ្លះគាត់ខូចស្គីក៏ដូចជាស្កូតខើគាត់អត់ដឹងថាគួររយល់ជួសជុលទៅខាងណាអញ្ចឹងបងប្អូនអាចតាក់ទងតាមលេខ Telegram ខាងលើក៏ដូចលេខទូរស័ព្ទបងប្អូនអាចតាក់ទងខ្ញុំបានបាទហើយសម្រាប់ការជួសជុលយើងអាចចូល Telegram ប្រឹក្សាយោបល់ជាមួយគ្នាក៏បានដែរបាទគួរជួសជុលដោយវិធីណាឬមួយក៏បងប្អូនអាចជួសជុលខ្លួនឯងខ្ញុំនឹងបង្រៀនតាម Telegram បាទហើយដូចខ្ញុំបានជម្រាបអញ្ចឹងហើយសម្រាប់24វ៉ុលបងប្អូនកុំសូវពេញនិយមនៃការប្រើប្រាស់ពេកបាទព្រោះខូចពិបាករកគ្រឿងដូរណាស់ហើយចំពោះល្បឿនវិញគឺចាញ់36វ៉ុលហើយបាទចង់អរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍កុំភ្លេចណាបងប្អូនអាចជួយតាក់ទងតាមលេខ Telegram ខាងលើបានបាទក៏ដូចលេខទូរស័ព្ទបាទហើយសម្រាប់បងប្អូនដែលមិនតាន់ស្គាល់ទីតាំងបងប្អូនអាចតាក់ទងតាមលេខ Telegram បានបាទខ្ញុំនៅស្កាត់ខាងក្នុងខាងខ្សែស្អុករាជធានីភ្នំពេញបាទអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាហើយនឹងតែងតែជួយទុកចិត្តបាទស្គីនេះគាត់ផ្ញើវិបត្តិដបងមកបងណាផ្ញើវិបត្តិដបងមកបាទមិនមែនអ្នកនៅភ្នំពេញទេគឺគាត់ផ្ញើវិបត្តិដបងមកកន្លងមកគាត់យកប្រភេទឡានលុយសេះ570ឲ្យខ្ញុំធ្វើមួយគ្រឿងហើយក្រោយមកគាត់ដឹងថាខ្ញុំធ្វើមានគុណភាពល្អព្រោះគាត់យកស្គីនេះមកគ្រឿងទៀតយកមកធ្វើនិយាយទៅគាត់ធ្វើច្រើនបាទគាត់ជួយទិញកង់អង្គុយជួយទិញកង់ហាត់ប្រាណមកខ្ញុំនៅកន្លែងខ្ញុំគាត់ធ្វើច្រើនណាបាទនេះជាម៉ួយចាស់បាទជាអតិថិជនចាស់តែម្ដងបាទគាត់តែងតែជួយទុកចិត្តមកលើហាងបាទអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចជួយ like ជួយ share ដើម្បីចែកម្លែកជូនបងប្អូនយើងជាបន្តផងហើយនៅចុងវីដេអូនេះខ្ញុំនឹងថតបាទថតនឹងកម្រិតថាតើគុណភាពល្បឿននៃការប្រើប្រាស់នេះវាយ៉ាងម៉េចដែរអរគុណបាទសូមគោរពជំរាបសួរបងប្អូនទាំងគ្នាបងថ្ងៃនេះខ្ញុំទទួលបានប្រភេទកូនឡានបាទជាប្រភេទកូនឡាននេះគឺវល់បាទអញ្ចឹងវាមានបញ្ហាខូចបតបាទដោយសារតែខូចបតនេះគឺខ្ញុំតេស្តធ្វើការងារនៅលើនឹងហើយគឺបតហ្នឹងវាអត់ដំណើរការបងប្អូនបាទអញ្ចឹងសម្រាប់បត24វ៉ុលនេះគឺខាងខ្ញុំអត់មានលក់ទេបាទបត24វ៉ុលនេះណាអញ្ចឹងខ្ញុំក៏ប្រាប់ភ្ញៀវថាយើងប្រើបត36វ៉ុលហ្មងទៅបាទ
ចឹងយើងប្រើបត36វ៉ុលយើងប្រើប្រភេទថ្មលីចូលទៅវាប្រើបានយូរអាយុកាលវាហើយកម្លាំងវាខ្លាំងបាទហើយនេះអគុយរបស់វាបាទគុយវា24វ៉ុលចឹងយើងប្រើថ្ម36វ៉ុលទៅវាខ្លាំងប្រភេទថ្មលីចូលហើយអាយុកាលបានយូរជាងនេះបាទអញ្ចឹងខ្ញុំកំពុងតែធ្វើការដូរបតបាទដូរ system វាដាក់36វ៉ុលហើយថ្ម36វ៉ុលបាទដោយសារតែអាការៈវាគឺខូចបត24វ៉ុលនេះបង អញ្ចឹងសម្រាប់ការធ្វើការងារនេះគឺទី1គឺវាមានប្រព័ន្ធខ្សែ sensor motor 5សរសៃបាទទី2គឺខ្សែ motor 3 pha ជាខ្សែមេបាទអញ្ចឹងយើងយក board ដែលជាប្រភេទ board ដែលប្រើខ្សែមេ3សរសៃហើយនឹងខ្សែ sensor 5សរសៃផងដែរដើម្បីយើង connect ចូលគ្នាបាទឲ្យវាស្គាល់នឹង sensor motor បាទហើយចំពោះ motor នេះគឺខ្ញុំជឿជាក់ថាខ្លាំងដោយសារតែយើងអាប់ដេតថ្មឡើង36វ៉ុលហើយប្រភេទ board នេះក៏36វ៉ុលកម្លាំងទៅដល់350វ៉ាត់បាទអញ្ចឹងកម្លាំងខ្លាំងអញ្ចឹងសម្រាប់បងប្អូនដែលតម្រូវការធ្វើកូនឡានបាទក៏ដូចជាប្រភេទឡានដូចក្នុងរូបភាពនេះបងប្អូនអាចទាក់ទងបានបាទហើយអ្វីដែលពិសេសគឺយើងឡើងឡើងឆ្នាំងសាក36វ៉ុលគាត់ទៀតបាទអញ្ចឹងខ្ញុំអាចធ្វើជូនគាត់បានហើយសម្រាប់គុណភាពគឺខ្ញុំធានាជូនតែម្ដងបាទទី1ធានាជូនទៅលើ system board ទី2ធានាជូនទៅលើថ្មទីទៅធានាជូនមួយ set ដូចថ្មីចឹងបាទពីព្រោះអ្វីដែលខ្ញុំហ៊ានធានានេះគឺខ្ញុំមានបទពិសោធន៍នៃការធ្វើច្បាស់លាស់បាទស្លឹងទៅលើប្រព័ន្ធ system ភ្លើងតើវាត្រូវគ្រប់គ្រងទៅលើ motor ប្រមាណវ៉ុលបាទកម្លាំងប្រមាណវ៉ាត់បាទអញ្ចឹងខ្ញុំរៀបខ្ញុំបានច្បាស់លាស់នៃការស្លឹងភ្លើងនេះដើម្បីធ្វើឲ្យបងប្អូនប្រើគឺអត់ឡើងកម្ដៅអត់ធ្លាក់ល្បឿនហើយមិនមានការខូចខាតទេបាទអញ្ចឹងប្រភេទកូនឡាននេះស្អាតបងប្អូននេះគាត់ប្រើប្រភេទ motor នេះបាទ motor ផ្នែកខាងនេះគឺជាប្រភេទ motor បាទអញ្ចឹងនៅពេលយើងអាប់ដេតឡើងហើយគឺកម្លាំងខ្លាំងហើយបាទខ្ញុំជឿជាក់អញ្ចឹងដោយសារតែធម្មតាតែលើភ្លើង24វ៉ុលដល់ពេលយើងអាប់ដេត36វ៉ុលត្រូវតែលឿនវាត្រូវខ្លាំងបាទហើយវីដេអូនេះខ្ញុំមិនមានអីច្រើនទេគ្រាន់តែការចែកម្លែកជូនបងប្អូនហើយចាំមើលខ្ញុំរៀបចំតប្រព័ន្ធ system ហើយខ្ញុំនឹងថតនៃដំណើរការប្រភេទកូនឡាននេះបាទអញ្ចឹងសម្រាប់បងប្អូនដែលតម្រូវការធ្វើកូនឡានក៏ដូចជាប្រភេទ scooter ក៏ដូចជាប្រភេទកង់អគុយគឺខ្ញុំទទួលធ្វើគ្រប់ប្រភេទតែម្ដងបាទសម្រាប់បងប្អូនតម្រូវការបាទហើយអ្វីដែលពិសេសនោះគឺទទួលនៃការដូរគ្រឿងដើម្បីអាប់ដេតឡើងចំនួនភ្លើងវ៉ុលឲ្យមានកម្លាំងខ្លាំងក៏ខ្ញុំទទួលធ្វើដែរបាទអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចជួយ like ជួយ share ដោយចែកដល់ជួយបងប្អូនយើងផងបាទតាំងពីខ្ញុំធ្វើមកគឺអត់ដែលមានប្រភេទកូនឡាននេះទេគឺកូនឡាននេះគឺវ៉ុលបាទយើងកាច់បួងចកខ្លាំងមកគឺវ៉ុលខ្ញាល់តែម្ដងបាទគឺខ្លាំងបាទអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចទាក់ទងបានតាមលេខ Telegram នៅខាងលើក៏ដូចជាលេខទូរស័ព្ទបាទហើយខ្ញុំធានាជូននៅគុណភាពអ្វីដែលខ្ញុំជួសជុលបាទហើយខ្ញុំធានាជូនច្បាស់លាស់នៃការឆ្លងភ្លើងបាទប្រព័ន្ធ system ចែកភ្លើងហើយនឹង motor board គឺខ្ញុំធានាជូនតែម្ដងបាទហើយសម្រាប់បងប្អូនដែលតម្រូវការកុំភ្លេចណាបាទខ្ញុំទទួលជួសជុលគ្រប់ប្រភេទតែម្ដងបាទមិនថាប្រភេទឡានជិះកំសាន្តតាមសួនគឺរាល់ប្រភេទពួកកូនឡានប្រភេទឡានកង់4កង់3កង់អគុយកង់3នេះគឺខ្ញុំទទួលជួសជុលទាំងអស់បាទអរគុណច្រើនសម្រាប់បងប្អូនដែលបានជឿទុកចិត្តមកលើហាងហើយម្យ៉ាងទៀតខ្ញុំក៏សូមអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាហើយបើសិនជាបងប្អូនមានតម្រូវការក៏ភ្លេចទាក់ទងតាម Telegram ក៏ដូចជាលេខទូរស័ព្ទនៅខាងលើផងដែរបាទអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះសូមគោរពលាបាទបាយបាយបាទសួស្តីបងប្អូនទាំងអស់គ្នាបាទឥឡូវខ្ញុំបានធ្វើរួចរាល់ហើយកំភ្លេតស្គីនៅក្នុងដូចនៅក្នុងរូបភាពនេះបងបាទអញ្ចឹងអ្វីដែលវាបញ្ហានោះដូចខ្ញុំប្រាប់នៅវីដេអូខាងដើមអញ្ចឹងគឺទី1គឺវាខូចបតប៉ុន្តែដោយសារតែបត24វ៉ុលនេះគឺខ្ញុំអត់មានអញ្ចឹងខ្ញុំមានតែ36វ៉ុលបាទហើយដូច្នេះគឺខ្ញុំឡើងចំនួនវ៉ុលឲ្យគាត់មានថាយើងឡើង update system 36វ៉ុលបាទហើយយើងប្រើប្រភេទថ្មលីចូល36វ៉ុលដែរបាទហើយលឿនមែនតើបាទខ្លាំងហើយឥឡូវខ្ញុំធ្វើតេស្តទាំងអស់គ្នាហើយបន្ទាប់ពីការធ្វើតេស្តខ្ញុំនឹងធ្វើវីដេអូឲ្យក្មេងជិះតើកម្រិតនៃល្បឿននៃការលឿនហ្នឹងវាខ្លាំងដល់កម្រិតណាបងឥឡូវខ្ញុំកំពុងសាកថ្ម36វ៉ុលបាទអញ្ចឹងខ្ញុំធ្វើការតេស្តជូនបងប្អូនបាទជាដំបូងយើងចុចកុងតាក់ហើយបន្ទាប់ពីយើងចុចកុងតាក់ហើយគឺយើងអាចជន់ហ្គាតែម្ដងបងប្អូនណាបាទនេះដូចជាអត់មានប្រើទេបាទយើងជន់ហ្គាមកបាទគឺកម្រិតនៃការវ៉ុលគឺវ៉ុលខ្លាំងមែនតើហើយលើកប្រហើបទៀតលើកប្រហើបបាទនេះវាប្រើ motor នេះបងបាទយើងជន់ហ្គាមកគឺវ៉ុលខ្លាំងមែនតើបងបាទជាសាច់តែម្ដងបាទ
ចឹងការជួសជុលនេះគឺខ្ញុំបានជួសជុលរួចរាល់ហើយចឹងប្រភេទ ski នេះគឺ24 វ៉ុលទេដោយសារតែខ្ញុំអត់មានបត24 វ៉ុលបាទបញ្ហានោះគឺវាខូចបតអញ្ចឹងខ្ញុំអត់មានបត24 វ៉ុលទេគឺខ្ញុំមានបត36 វ៉ុលខ្ញុំចូលចិត្តអាប់ដេតជូនគាត់ហើយសម្រាប់បងប្អូនដែលគាត់ចូលចិត្តតម្លៃទូថ្លៃហើយប្រើប្រាស់ប្រភេទទំហំភ្លើង24 វ៉ុលណាបាទទី1វាអត់សូវខ្លាំងទី2ពេលដែលខូចគឺពិបាករកគ្រឿងដូរបងប្អូនអញ្ចឹងសូមជម្រាបប្រាប់បងប្អូនអញ្ចឹងបាទហើយបើសិនបងប្អូនត្រូវការទិញបងប្អូនត្រូវការទិញ36 វ៉ុលទៅ48 វ៉ុលរហូតដល់82 វ៉ុល72 វ៉ុលគឺយើងមានគ្រឿងបន្លាស់ដូរគ្រប់ប្រភេទតែម្ដងមិនថាបតមិនថាអគុយមិនថាថ្មគឺខ្ញុំមានទាំងអស់បងប្អូនណាបាទហើយអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលបានមើលវីដេអូនេះហើយសង្ឃឹមថាបងប្អូននឹងជួយ like ជួយ share ដើម្បីចែកម្លែកជូនបងប្អូនយើងដែលពេលខ្លះបងប្អូនខ្លះគាត់ខូច ski ក៏ដូចជា scooter គាត់អត់ដឹងថាគួរទៅយកជួសជុលនៅខាងណាអញ្ចឹងបងប្អូនអាចតាក់ទងតាមលេខ Telegram ខាងលើឬលេខទូរស័ព្ទបងប្អូនអាចតាក់ទងខ្ញុំបានបាទសម្រាប់ការជួសជុលយើងអាចចូល Telegram ប្រឹក្សាយោបល់ជាមួយគ្នាក៏បានដែរបាទគួរជួសជុលដោយវិធីណាឬមួយក៏បងប្អូនអាចជួសជុលខ្លួនឯងខ្ញុំនឹងបង្រៀនតាម Telegram បាទហើយដូចខ្ញុំបានជម្រាបអញ្ចឹងហើយសម្រាប់24 វ៉ុលបងប្អូនកុំសូវពេញនិយមនៃការប្រើប្រាស់ពេកបាទគឺខូចពិបាករកគ្រឿងដូរណាស់ហើយចំពោះល្បឿនវិញគឺចាញ់36 វ៉ុលហើយបាទចឹងអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍កុំភ្លេចណាបងប្អូនអាចជួយតាក់ទងតាមលេខ Telegram ខាងលើបានបាទក៏ដូចលេខទូរស័ព្ទបាទហើយសម្រាប់បងប្អូនដែលមិនតាន់ស្គាល់ទីតាំងបងប្អូនអាចតាក់ទងតាមលេខ Telegram បានបាទខ្ញុំនៅស្កាត់តែក្នុងខាងខ្សែស្រុករាជធានីភ្នំពេញបាទអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាហើយនឹងតែងតែជួយទុកចិត្តបាទ ski នេះគាត់ផ្ញើពីបាត់ដំបងមកបងប្អូនណាផ្ញើពីបាត់ដំបងមកបាទមិនមែនអ្នកនៅភ្នំពេញទេគឺគាត់ផ្ញើពីបាត់ដំបងមកកន្លងមកគាត់គាត់យកប្រភេទឡានលុយស៊ី570ហើយខ្ញុំធ្វើមួយគ្រឿងហើយក្រោយមកគាត់ដឹងថាខ្ញុំធ្វើមានគុណភាពល្អក៏គាត់យក ski នេះមកគ្រឿងទៀតយកមកធ្វើនិយាយទៅគាត់ធ្វើច្រើនបាទគាត់ជួយទិញកង់អង្គុយជួយទិញកង់ហាត់5មកខ្ញុំនៅកន្លែងខ្ញុំគាត់ធ្វើច្រើនណាបាទនេះជាមួយចាស់បាទជាអតិថិជនចាស់តែម្ដងបាទគាត់តែវិធីទុកចិត្តមកលើហាងបាទអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចជួយ like ជួយ share ដើម្បីចែកម្លែកជូនបងប្អូនយើងជាបន្តផងហើយនៅtrongវីដេអូនេះខ្ញុំនឹងថតបាទថតនៅកម្រិតតើគុណភាពល្បឿននៃការប្រើប្រាស់នេះវាយ៉ាងម៉េចដែរអរគុណខ្ញុំជំរាបសួរបងឥឡូវយើងកាត់ធ្វើតេស្តតែម្ដងបាទទម្ងន់គាត់ធំបាទគាត់ធំណាស់ប៉ុន្តែគាត់ជិះប្រភេទទម្ងន់ski នេះគឺ36 វ៉ុលបាទ350 វ៉ាត់បាទឥឡូវចាំមើលចាត់ជាក់ស្ដែងប្រាប់គ្នាតើកម្លាំងជិះស្រួលមើលបាទលឿនបាទជាក់សាច់តែម្ដងបាទបងវិញមកតែការរត់នេះគឺ smooth មែនតើហើយសម្រាប់បងប្អូនដែលត្រូវការចង់ល្បឿនលឿនហើយក៏ដូចជាជិះបានយូរវិញបងប្អូនអាចតាក់ទងបានបាទនេះខ្ញុំអាប់ដេត36 វ៉ុលឡើងតែម្ដងរបស់វា original គឺ24 វ៉ុលបាទប៉ុន្តែគេមិនអាចជិះអញ្ចឹងដោយសារគាត់ស្លៀកសំពត់អញ្ចឹងគាត់ធ្វើតែខ្ញុំមើលនេះបាទទៅច្រើន